ในขนมสลาวสังกัดลงเท้าวิจารณ์ยังไม่หยุ่งวิจารณ์กูธนาหยุ่งเปคลาเยอะกรอดแต่เปรย์วิจารบุยมันนั่งถอยบัดมัดบัดเนียนโปลมันสู้ถอยอ้อยจอบขนอกเนียงโปลมันสู้ถอยอ้อยปอสลับเตียนอยู่นะจะมาลงทำไหมถ้าลักษมีรวัสติจีวากเกรมิตรปันทว่าปันธนำจะไปจีวากเกรมรณำตรุวัมเราทำไม่หยุ่งลักษมีนั่งไปเลยถ้าลักขีอังเลลักขีได้หยุ่งอังเลลักขีได้ด้วยขี้เดียกขี้หยุ่งภาษาอังกฤษลักษมีพอลักษมีนั่งแปลถ้าเปรย์สำนางบนสำนางยุ่งเลียบยู่สการะนะลักษมีลักขีหยุ่งลักขีไปเลยไอ้อังเลลักขียุ่งจะอังเลได้อังเลลักขีนั่งไปไม่ลักขีก็นั่นไงโยมตระการลักขีจังบานลักขีนี่ก็จังบานไปนั่งจังบานสำนางบนสำนางเปรย์เลียบยู่จังโลธาลักษมีรวัสติจีวากเปรย์โลธาเนี่ยเปรย์สำนางเป็นทันเดือจังอันดาก็จังอันดาได้ยมนะจีวากเปรย์นั่งสังกัดพอจีวะนั่งอักเกรนั่งแปลថាចុងថានៅលើចុងអណ្ដាតបល័យជីវហបល័យជីវហដល់សង្ក្រឹតទៅជាអានជីវអាសំឡេងហាក់អត់មានវិញវាបញ្ជាក់គ្នាតិចវាដូរវាជាសង្ក្រឹតវាដូរមួយបល័យហ្នឹងវាគេហៅដូរអក្សរដូរអក្សរតិចបើវិបរិយយៈដូរអក្សរដើមទៅចុងទៅដើមតិចហ្នឹងរៀនសង្ក្រឹតតិចដឹងហើយញោមព្រេងសំណាងបនសំណាងហ្នឹងវាស្ថិតនៅលើចុងអណ្ដាតហើយមានទៅលោកថាជីវគ្រីមិត្តបន្ធវមួយទៀតគឺញាតផៅពងហ្នឹងក៏ដែលគេរាប់អានយើងគេស្និទ្ធស្នាលជាមួយយើងក៏ដោយសារតែអាចចុងអណ្ដាតយើងដែរញោមដោយសារអណ្ដាតយើងហ្នឹងណាអណ្ដាតហ្នឹងគឺថាជាគ្រឿងមកញោមជាឧបករណ៍សម្រាប់បញ្ចេញនៅសំឡេងញោមណាអត់អណ្ដាតនិយាយលេងចេញមិនអញ្ចឹងញោមអត់មានអណ្ដាតនិយាយមិនចេញទេអញ្ចឹងអណ្ដាតហ្នឹងញោមបន្ធនំចៃវជីវគ្រីលោកថាការជាប់ខ្នោះគ្នាជាប់ចំណនក៏ដោយសារតែចុងអណ្ដាតដែរបន្ធនំចៃវជីវគ្រីមរណំទ្រវំហើយការស្លាប់ហ្នឹងញោមសេចក្តីស្លាប់ហ្នឹងកើតឡើងហ្នឹងក៏ដោយសារតែចុងអណ្ដាតដែរក៏ស្ថិតនៅលើចុងអណ្ដាតញោមមកកន្លោះហ្នឹងអញ្ចឹងបានខ្មែរថាម៉េចអណ្ដាតជាអាចកនឡងបានសុកទុកផងត្បិតអណ្ដាតឬក៏ព្រោះអណ្ដាតយ៉ាងម៉េចញោមអណ្ដាតណាញោមណាគឺតំណាងឲ្យវាចាញោមអញ្ចឹងសំដីដែលយើងនិយាយទៅកាលណាយើងខ្វះការសង្រួមនៅវាចាយើងមិនស្គាល់កាលមិនស្គាល់វេលាយើងពោលទៅពេលខ្លះធ្វើឲ្យយើងអស់បុណ្យញោមបើកំពុងតែមានបុណ្យមានទូនាទីយួរសានចុះការសម្ដីមួយម៉ាត់និយាយបន្តិចទៅណាអស់បុណ្យណាញោមបាត់លៀបបាត់យួរសាននិយាយមិនស្រួលទៅធ្វើបាត់ញាតបាត់មិត្តធ្វើឲ្យបែកមិត្តណាញោមនិយាយមិនស្រួលគេលេងរាប់អានគេលេងទុកចិត្តញោមឃើញទេហើយនិយាយមិនស្រួលធ្វើឲ្យយើងជាប់ខ្នោះគ្នារហូតដល់ស្លាប់ដោយសារតែសំដី